សួស្តីធានហ្វូបាទសួស្តីបងនឹងឯធានហ្វូមកដល់វគ្គផ្ដាច់ព្រាត់ហើយ Rapper Fighter ដោយការទី2នេះតើធានហ្វូមានជំនឿចិត្តហើយនឹងត្រៀមអ្វីខ្លះសម្រាប់វគ្គផ្ដាច់ព្រាត់នេះខ្ញុំបានត្រៀមរួចរាល់ហើយតាំង stage performance lyric confident everything គឺខ្ញុំត្រៀមហើយព្រោះជាថ្ងៃដែលខ្ញុំរងចាំចាំពិតទៅវគ្គ final ខ្ញុំមិនដែលនឹកស្មានថាខ្លួនឯងអាចធ្វើវាបានដល់ final ទេប៉ុន្តែមហិច្ឆតារបស់ខ្ញុំកើតឡើងនៅពេលដែលយើងបានធ្វើរឿងល្អៗច្រើនមានអ្នកលើកទឹកចិត្តច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់ control ខ្ញុំបាទច្រើនធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំពុះ control មែនតើអញ្ចឹងហើយខ្ញុំត្រូវតែអត់ឲ្យពុកម៉ែបងប្អូនដែល control ខ្ញុំតាំងពីដើមរហូតមកដល់ពេលនេះខកបំណងខ្ញុំត្រៀមរួចជាស្រេចអូខេពិតជាល្អមែនតើធានហ្វូអញ្ចឹងចំពោះធានហ្វូនៅថ្ងៃវគ្គ final នេះគឺមានការជំរុះពី6នាក់មកនៅស្រង់តែ3នាក់នៅក្នុងនោះមានឆាំពៀន1ហើយនិងលេខ2លេខ3តើចំពោះធានហ្វូតើ3នាក់នោះជាអ្នកណាសម្រាប់ខ្ញុំគិតថាមានខ្ញុំចំណែក2នាក់ទៀតខ្ញុំគិតថា Gen Z ក៏ដូចជាសំបុកអូខេអញ្ចឹងដើម្បីឲ្យធានហ្វូក្នុងចំណោម3នាក់ហ្នឹងខ្លាយជា top 1តើបងប្អូនអ្នក fan ក៏ដូចជាបងប្អូនដែលគាំទ្រធានហ្វូតើពួកគាត់ត្រូវធ្វើដូចម្ដេចដើម្បីឲ្យដឹងថាតើអ្នកណាជាម្ចាស់ជើងឯកពិតប្រាកដហើយបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តគាំទ្រចង់ឲ្យខ្ញុំបាទខ្លាយជាម្ចាស់ជ័យលាភីនៅក្នុងរដូវកាលថ្មីនេះពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការ vote ផ្ញើសារគាំទ្រខ្ញុំបាទដែលខ្ញុំបាទមានលេខសម្គាល់លេខ6ផ្ញើសារទៅកាន់លេខ1745តាមរយៈប្រព័ន្ធ Smart តែប៉ុណ្ណោះហើយមួយវិធីទៀតពុកម៉ែបងប្អូនទាំងអស់គ្នាអាចបោះឆ្នោតគាំទ្រខ្ញុំបាទតាមរយៈដំណរ link ដែលមានផុសនៅក្នុង page ផ្លូវការរបស់កម្មវិធី Rapper Fighter Gainsbourg ក៏ដូចជា PNN ហើយក៏អាចបោះឆ្នោតឲ្យខ្ញុំបាទតាមរយៈ app PNN Plus បងប្អូនទាំងអស់គ្នាអាច down បាននៅក្នុង Play Store App Store បាទហើយចំពោះថ្ងៃវគ្គផ្ដាច់ព្រាត់វិញតើពួកគាត់នឹងគាំទ្រធានហ្វូដោយរបៀបណាសម្រាប់ថ្ងៃផ្ដាច់ព្រាត់របស់យើងនៅថ្ងៃទី15ខែកុម្ភៈដែលប្រព្រឹត្តធ្វើឡើងនៅឯ The Premier Center សែនសុខពុកម៉ែបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកទស្សនាមកគាំទ្រខ្ញុំបាទក៏ដូចជាបេក្ខជនយើងផ្សេងទៀតទាំងអស់ពុកម៉ែបងប្អូនទាំងអស់គ្នាអាចមកគាំទ្រដោយសេរីមិនមានការលក់សម្បត្តិទេអូខេអរគុណមែនតើបាទអរគុណ